ទ <mondoNetflix> ស្សនិកជនជាទីមេត្រីពពំទៅនឹងការប្រកួតកីឡាវាយកូនបាល់ថ្ងៃនេះក្នុងនោះគឺកីឡាករដានីអែលមេហ្វេដូវបានឈ្នះពានការប្រកួត US Open 2021បន្ទាប់ពីយកឈ្នះកីឡាករឆੋនៅលេខ1ពិភពលោកណូវាក់ឈូកូវី چ នៅក្នុងការប្រកួតដែលធ្វើនៅសហរដ្ឋអាមេរិក កីឡាករលំដាប់ទី2ពិភពលោកដានៀមេវេដូវនៅពេលនេះបានសម្ដែងការឈ្នះពានរង្វាន់វិកូនបាល់ទេនិកគំរិតលំដាប់ប្រកួត Grand Slam US Open 2021ក្រោយពីយកឈ្នះជើងខ្លាំងលេខ1ពិភពលោក Novak Djokovic នៅវត្តប៉ែកប្រតដែលការប្រកួតធ្វើនៅសហរដ្ឋអាមេរិកនេះបើតាមការចេញផ្សាយដោយ BBC នាថ្ងៃទី13ខែកញ្ញាឆ្នាំ2021នេះជាកំរិតការប្រកួត Grand Slam លើកទី1 ក្រោយបញ្ចប់ក្នុងលំដាប់ពិន្ទុ៣ set ជាប់គ្នាក្នុងលទ្ធផល6-2 4ទៅលើកីឡាករセบี Novac Djokovic ដែលជើងខ្លាំងសញ្ជាតិរុស្ស៊ី Daniil Medvedev វ័យ25ឆ្នាំធ្វើបានគ្រាដែរ Novac Djokovic ជាម្ចាស់ជើងឯកពាន៣កម្មវិធីនៅក្នុងកម្មវិធីប្រកួត Australian Open, French Open និង Wimbledon នៅក្នុងរដូវកាល2021នេះរួចទៅហើយចំណែកឯពាន US Open 2021ផ្នែកនារីបានទៅលើកីឡាករនីអង់គ្លេស Emma Raducanu ដោយបញ្ចប់រយៈពេល44ឆ្នាំនៃការឈានទៅរកចំណេះក្នុងប្រភេទកីឡាវីកូនបាល់ថេនីសដែលរុកនាងដណ្ដើមបានពានកម្រិតប្រកួតលំដាប់ Grand Slam ក្រៅទឹកឈ្នះកីឡាការិនី Leila Fernandez ខណៈដែលការប្រកួតវាជាគូបរោះបានទៅលឺកីឡាករ Raducanu និងកីឡាករ Jon Salisbury ហើយការប្រគំផ្នែកនារីวิจิกูធ្វើបានដោយក ਲਾ ការិនីសមန္ថា Stosho និងក ਲਾ ការិនីចិនសៀងសួយ